ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីតិចនិចដុតពុំនំគ្រក់ដែលយើងទៅទិញមកថ្មីហ្នឹងកុំឲ្យវាជាប់ពេលដែលយើងចាក់នំបងប្អូនខ្ញុំយកវាមកលាងសម្អាតឲ្យបានស្អាតជាមុនសិនតែពេលលាងបានស្អាតហើយយើងយកវាមកជូតឲ្យស្ងួតតាមទៀតនេះខ្ញុំដាក់វានៅលើចង្ក្រានខ្ជុងចាចំពោះភ្លើងយើងដាក់កំខ្លាំងពេកបងប្អូនដាក់មកល្មមបានហើយតមកយើងចាប់ផ្ដើមចាក់ប្រេងឆាឲ្យពេញពុំនំយើងតែម្ដងបងប្អូនត្រាំវាជាមួយនឹងប្រេងឆាហ្នឹងរយៈពេល30នាទីនៅលើភ្លើងធ្វើដូចជាយើងស្ងោរយ៉ាងនេះស្ងោរខ្លាញ់ជាមួយនឹងពុំរបស់យើងដើម្បីឲ្យពុំរបស់យើងវាឆ្អែតប្រេងចានេះបន្ទាប់ពីបាន30នាទីហើយនឹងខ្ញុំចាប់ដើមដករងើកភ្លើងចេញហើយទុកឲ្យពុំហើយនឹងប្រេងរបស់យើងនឹងវាត្រជាក់សិនចាំយើងចាក់វាចេញពីក្នុងពុំរបស់យើងចាប្រេងឆាដែលយើងបានយកវាមកស្ងោរជាមួយនឹងពុំហ្នឹងគឺយើងមិនគួរប្រើបន្តទេបងប្អូនហើយយើងមិនបាច់លាងទឹកទេណាយើងគ្រាន់តែយកកណាត់ឬក៏กระดาษយើងមកជូតវាអញ្ចឹងទៅបានហើយពេលដែលយើងចាក់នំយើងបន្ថែមតែប្រេងឆាបន្តិចបន្តួចទៅនំរបស់យើងនឹងវាមិនជាប់ជាមួយនឹងពុំរបស់យើងទៀតទេចាអញ្ចឹងខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារ៉ាវបន្តរបស់ខ្ញុំចាសសូមអរគុណសូមជម្រាបលា